ស្ដីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមានគារីខ្យងជាមួយនំប៉័ងគ្រឿងផ្សំវាមានដូចជាខ្យងចំនួន2គីឡូម្ទេសក្រហមគ្រឿងបុកមានទឹកដោះគោឆៅនំប៉័ងផ្កាចាន់គ្រឿងការីស្ករក្រហមនិងសណ្ដែកគួរ
lâu chong yung chân hai. Đã sẽ đầy cú chôn. Bye.